អនុញ្ញាតគ្រប់នឹងជ្រាបសួរប្រិមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ការ review smartphone ថ្មីៗក៏ដូចជា smartphone ដែលមានដាក់លក់នៅក្នុងប្រទេសកម្ពុជារបស់យើងជួបជាមួយនឹងខ្ញុំម្ដងទៀតហើយនៅក្នុងឆ្នាំ Haiser ដែលថ្ងៃនេះគឺខ្ញុំលើកយក smartphone តម្លៃមួយទឹកមក review ចែកពុកម៉ែបងហើយ smartphone ដែលខ្ញុំលើកយក review នេះគឺមានតម្លៃត្រឹមតែ$155ដែលជាសំណុំស៊ីន 98% នៅក្នុងហាងមួយចំនួននៅក្នុងទីក្រុងភ្នំពេញហើយ smartphone នេះក៏មានឈ្មោះថា Samsung Galaxy S9 Plus ដែលប្រិមិត្តធ្លាប់បានស្គាល់មកហើយគឺ smartphone នេះគឺត្រូវបានប្រកាសចេញកាលពីឆ្នាំ2018ខែ2ថ្ងៃទី25ហើយ smartphone នេះក៏មានលក្ខណៈពិសេសរបស់វាជាច្រើនដែលខ្ញុំនឹងលើកមក review ចែកពុកម៉ែបងប្អូនក៏ដូចជាកម្លាំងម៉ាស៊ីនរបស់វាបានផងដែរហើយ smartphone មួយទឹកមួយម្ដាស្អាត 98% នេះក៏មកជាមួយនឹងកម្រិតអេក្រង់របស់វាគឺកប់សេរីតែម្ដងគឺអេក្រង់របស់វាគឺ 6.2 អ៊ីនច រៀងកម្រិតបង្ហាញក៏ដូចជាការទស្សនាវីដេអូទូទៅ smartphone Samsung Galaxy S9 Plus នេះអាចបង្ហាញវីដេអូបានគឺរហូតដល់កម្រិត 4K ឯណោះបាទចំពោះកាមេរ៉ាវិញគឺ smartphone មួយម្ដងនេះក៏មកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយមានការ design មកចំកណ្ដាលតែម្ដងដែលកាមេរ៉ាគោលរបស់វាគឺមានរហូតដល់12មេហ្គាពិសែលហើយនឹងមួយគ្រាប់ទៀតក៏មាន12មេហ្គាពិសែលផងដែរហើយកាមេរ៉ាមុខរបស់វាវិញក៏មកជាមួយនឹងកាមេរ៉ា2គ្រាប់ដែរគឺកាមេរ៉ាទី1គឺមាន8មេហ្គាពិសែលហើយនឹងកាមេរ៉ាទី2គឺមានរហូតដល់2មេហ្គាពិសែលជាប្រភេទកាមេរ៉ាឲ្យបងប្អូនធ្វើការ selfie នៅក្នុងឱកាសផ្សេងៗបានយ៉ាងច្បាស់ថែមទៀតផងហើយ smartphone មួយម្ដងនេះក៏មកជាមួយនឹងកម្លាំង RAM របស់វាដែលប្រិមិត្តផងដែលថា RAM របស់វាគឺមានរហូតដល់6GB ហើយនឹងអង្គទុកទំនេររបស់វាគឺមានរហូតដល់120MB អញ្ចឹងបងប្អូនកែធ្វើការជ្រើសរើសបានជាមួយនឹង RAM 6GB អង្គទុកទំនេររបស់វាគឺរហូតដល់120MB ហើយ smartphone មួយម្ដងនេះគឺមកជាមួយនឹងថ្មរបស់វាគួរសមដែរគឺ 3500mAh ជាប្រភេទថ្មគួរសមដែរបងប្អូនអាចចូលទៅប្រើប្រាស់ទូទៅបានជាមួយនឹង Samsung Galaxy S9 Plus ដែលតម្លៃមួយទឹកនៅក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងបច្ចុប្បន្ននេះគឺមានតម្លៃត្រឹមតែ$155ទៅ$155ជាងតែប៉ុណ្ណោះនៅក្នុងហាងទីក្រុងភ្នំពេញមួយចំនួនដែលតម្លៃពីមុនរបស់វាថ្មីគឺ262ទៅ263ដុល្លារឯណោះបាទបាទហើយ smartphone នេះក៏មកជាមួយនឹង SIM 2ដែលអាចឲ្យបងប្អូនដាក់ SIM 2ដែរដែលដំណើរការរបស់វាគឺរត់ត្រឹមតែ 4G ទេហើយអ្វីដែលជាពិសេសដែលខ្ញុំចង់ review នេះគឺវាមកជាមួយនឹងតម្លៃគឺគួរសមមែនទែនគឺត្រឹមតែ155ដុល្លារតែប៉ុណ្ណោះគឺបងប្អូនអាចចូលទៅប្រើប្រាស់ទូទៅបានជាមួយនឹង smartphone Galaxy S9 Plus ដែលសំណុំស៊ីន 98% ដែលមានលក់នៅក្នុងហាងនៅទីក្រុងភ្នំពេញមួយចំនួនហើយនៅក្នុងវីដេអូនេះក៏មានតែប៉ុណ្ណោះសម្រាប់ការ review ចែកពុកម៉ែបងប្អូនហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តនៅវីដេអូមួយនេះហើយកុំភ្លេចជួយចុច subscribe ដាក់សញ្ញារុកដឹងម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយនៃការ review smartphone ថ្មីៗក៏ដូចជា smartphone ដែលមានដាក់លក់នៅក្នុងប្រទេសកម្ពុជារបស់យើងនាពេលបច្ចុប្បន្ននេះផងដែរ